សូមជំរាបសួរហើយសូមស្វាគមន៍មកកាន់ page ផ្សារតាក៏ដូចជា channel YouTube របស់ផ្សារតាហើយថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើកាហ្វេសាគូរ៉ាហើយមុននឹងខ្ញុំចាប់ផ្ដើមខ្ញុំសូមអរគុណសម្រាប់ការចុច like ក៏ដូចជា share វីដេអូរបស់យើងហើយសូមចុច subscribe channel YouTube របស់យើងដើម្បីទទួលបានវីដេអូថ្មីៗទៀតចា៎អញ្ចឹងគ្រឿងផ្សំថ្ងៃនេះយើងមានម្សៅសាគូរ៉ាមានកាហ្វេចាមានស្ករសហើយនិងទឹកដោះគោស្រស់អញ្ចឹងសម្រាប់ការចាប់ផ្ដើមខ្ញុំសូមណែនាំបន្តិចកាហ្វេយើងប្រភេទនេះគេហៅថាប្រភេទកាហ្វេហ្គូមេបានន័យថាកាហ្វេលាយជាមួយនឹងល្បាយផ្សេងទៀតដើម្បីវាចេញរសជាតិផ្សេងវាជាអាចនិយាយថាជាអំបូរតែមួយជាមួយកាហ្វេដូងកាហ្វេតរ៉េនដែរអញ្ចឹងអាប្រភេទអស់ហ្នឹងគេហៅហ្គូមេកាហ្វេហើយចាអូខេអញ្ចឹងចាប់ផ្ដើមយើងប្រើម្សៅសាគូរ៉ាខ្ញុំប្រើ20បើសិនជាបងប្អូនអត់ចង់ឲ្យវាមានក្លិនខ្លាំងពេកទេអាចប្រើតែ15ក្រាមបានតែខ្ញុំចូលចិត្តក្លិនខ្លាំងហើយសម្រាប់អ្នកដែលចូលចិត្តកាហ្វេចាស់ខ្ញុំគិតថានេះអត់ត្រូវទេតែបងប្អូនដែលចូលចិត្តញ៉ាំកាហ្វេដូងកាហ្វេអីអានេះត្រូវវិញចាសារក្នុងម្សៅសាគូរ៉ាហ្នឹងវាមានជាតិផ្អែមហើយអញ្ចឹងខ្ញុំអត់សូវដាក់នេះច្រើនទេដាក់ស្ករច្រើនទេហើយយើងចាក់ទឹកក្តៅបន្តិចក៏បានហើយវាលាយហ្នឹងហើយកូរវាលាយមកម្សៅសាគូរ៉ានេះធ្វើបានច្រើនវិធីចាំមើលវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើគ្រីមដាក់ពីលើគ្រឿងកន្លុកឬក៏កាហ្វេឬក៏អីហ្នឹងខ្ញុំប្រើគ្រីមសាគូរ៉ាម្ដងចេញពណ៌កាឈូកស្អាតល្អជាមួយនឹងវីដេអូក្រោយទៀតណាអញ្ចឹងបងប្អូនកុំភ្លេច subscribe ខ្ញុំម្សៅខ្ញុំលាយល្អហើយ40តិចទៀត60ចាកូរវាទៅយើងចូលគ្នាជាមួយដោះគោស្រស់ណាចាក់ទឹកកកចូលកែវនេះវាម៉ូតពេកអញ្ចឹងយើងដាក់ទឹកកកពិបាកអូខេហើយបន្ទាប់មកយើងចាក់ទឹកកាហ្វេយើងខ្ញុំប្រើ2 shot ណានេះណាខ្ញុំប្រើ80-20កាហ្វេប្រភេទនេះណាខ្ញុំប្រើ2 shot បើបងប្អូនអត់ចូលចិត្តកាហ្វេធ្ងន់ទេអាចប្រើតែ1 shot ក៏បានដែរបើកាហ្វេ fin យើងគិតទៅវាប្រហែលជា60 ml ដែរហ្នឹងហើយអញ្ចឹងពេលដែលញ៉ាំកុំភ្លេចកូរតែអញ្ចឹងទេអាក្រោមផ្អែមខ្លាំងអាលើល្វីងខ្លាំងហ្នឹងណាចាអញ្ចឹងកាហ្វេសាគូរ៉ាយើងធ្វើហើយបងប្អូនអាចសាកធ្វើបានអញ្ចឹងបើសិនជាចង់ឲ្យកាន់តែស្អាតទៀតនេះអាលើនេះអាចឆ្កឹះតកកចេញខ្លះហើយកុំដាក់កាហ្វេច្រើនពេកហើយយើងវាយពពុះពីលើតែដោយសារថ្ងៃហ្នឹងបដាក់ម៉ាស៊ីនវាយពពុះខ្ញុំហ្នឹងវាអត់នៅចិត្តខ្លួនចាំមើលវីដេអូក្រោយៗខ្ញុំនឹងធ្វើឲ្យមើលទៀតចាអូខេតែដូចខ្ញុំជំរាបអញ្ចឹងណាពេលញ៉ាំកុំភ្លេចកូរតែអត់កូរទេកាហ្វេផ្សេងហើយសាគូរ៉ាផ្សេងហើយអូខេថ្នមកុំឲ្យវាបែកកាហ្វេសាគូរ៉ាមិនសាកមិនដឹងទេហ្នឹងហើយបញ្ជាក់ម្ដងទៀតគ្រឿងផ្សំទាំងអស់នេះអាចរកទិញបាននៅក្នុង page យើងចាហើយជាផលិតផលរបស់កូរ៉េកុំភ័យរឿងសុវត្ថិភាពអីគឺធានាថាមានសុវត្ថិភាពចាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ